តោះបងប្អូនយើងទៅចាប់អារម្មណ៍ក្រុមកីឡាកររបស់អេស៊ីបគេប្រាអ្នកចំទី Emiliano Martinez មាន Nicolas Tagliafico មាន Lisandro Martinez, Cristian Romero, Nahuel Molina មាន Leandro Paredes, Alexis Mac Allister មាន Enzo Fernandez, Rodrigo De Paul, Julian Alvarez ជាមួយនឹង Lionel Messi ប្រព័ន្ធលេង4បាទ4 1 3 2បាទផ្ទះចូលទៅខាងក្នុង Enzo Fernandez នេះតលាញមែនតើ Nahuel Molina តិច offside Rodrigo De Paul offside មែន offside មែន offside មែនដល់កហើយតែស្នាមដងទៀតបងប្អូនយើងអូចូល2ម៉ែត្រដែរ offside នេះ ខ្មៅខ្មៅ ខ្មៅ មិនមើលគេមើលគេមើលទៅខាងមិនតដល់វាយ អាហ្នឹងបងវាយភ្លឹងខ្លួនឯង ចប់បាត់ បងមានវាយភ្លឹងអ្នកក្រោយដែរណែ Enzo Fernandez បាទលេងទៀតពីក្រុមជម្រើសជាតិអេស៊ីបទម្លាក់ទៅខាងក្រោមឲ្យទៅ Yasser Ibrahim គោលអូល្មិញចុះ ងបាត់ នោះអា កែ មកក្របកាឡាជួយ មកខប់កន្លះ ដូចខ្ញុំថាចឹងដូចខ្ញុំថាចឹង ចង់និយាយថាអេស៊ីបគាត់លេងមិនសូវល្អទេប្រកួតនេះមិនបានគាត់លេងល្អចឹង ងាប់បណ្ដោយ អូលេងណា Yasser Ibrahim ចៅផាត់អង្គ ចឹងបារម្ភចូលខ្លួន Yasser Ibrahim អាយុ1-0ត្រឹមនាទីទី14នេះជួយមិនគួរឲ្យជឿវិញ ឡើងមកដាប់លុះទៀតឡើងមកនោះ ចង់ថាអេស៊ីបកន្លងមកគាត់ដូចញ៉ៃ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 លេងដូចមិនមិនទៅពេលប៉ះសងទេមិនទៅលេងល្អតែទៅខាងក្រោមក្រោះមកអត់មាន offside ទេបងប្អូនហើយនេះតែមកក្បាល Yasser Ibrahim អូលេងហើយនេះ អូយកមុខតែនឹងតែនឹងមុខ អាហ្នឹងបដូរផ្ដាច់ហ្នឹងបែកមាត់បែកច្រមុះក៏ហ៊ានដែរនេះ មកចំពោះតែ ម៉ែម៉ាទីណេសគាត់សោកស្ដាយណាស់លីសាន់ត្រូម៉ាទីណេសមានអ៊ីមីលីណូម៉ាទីណេសបាល់ចូលទីបាត់អ្នកគ្រប់ត្រូលអេស៊ីប Yes ជាប់ហើយបងប្អូនយើងនេះ ADV ផងបងហើយឲ្យទៅ Enzo Fernandez អីយ៉យជ្រិកពេលណាំងទីបាត់ហើយ ចប់បាត់ហើយ ពេលណាំងទីពេលណាំងទី អត់ចាំបាច់ឆែកវាអទេបង យកដល់ហើយយកដូចអាស្អីយើងងាយមិញបាសជើងបាសដៃអើយដល់កហើយពេលណាំងទីពេលណាំងទីបាទទស្សនាម្ដងទៀតពុកម៉ែបងប្អូនណស្រូពី Enzo Fernandez មកអត់មាន offside ទេអេ យ៉ាភៀ លេងនេះលេងហ่ะ អូអត់មានចាំបាច់មើលវាអវាអីទេនេះ វាជាប់ជើងគ្រូអើយជាប់ជើងគេទៅអត់ពេទេវាជាប់ជើងគេទៅ បច្ចេកទេសគឺ ឃើញអត់នេះជាប់ជើងគេសោះហ្នឹងអត់ទេអត់ពេទេអត់ពេទេ បាំងហើយ ឃើញអត់នេះគេជាប់ជើងហ្នឹង បាល់ over បាល់ over នេះគ្រូថាឲ្យពេពេហើយ ឲ្យពេណា មេស៊ីមេស៊ីម៉ាស៊ី តប៉ែមែនណា ចំយ៉ាយមកក្របកន្លះលីអូអើយពូអើយពូ ទៅណៅចឹង មកក្របកន្លះពូអើយមេស៊ីមេស៊ីដូចពីរគ្រាប់ម្នេះពេលនឹងទី ពីគ្រាប់ហើយក្នុង World Cup អត់ចូល ណែអូអ្នកចាំទី Mustafa Zobia គាត់ទាត់ខ្លាំងណាស់ដែរប៉ុន្តែត្រូវឲ្យឡង់អ្នកចាំទីលោតមកទៀតអត់បានជោគជ័យអស់លៀនមេស៊ីមេស៊ី ទុំមកល្អម្លេះ អូប៉ះបកគោលទី បាប់កូទី ប៉ះបកគោលទី កូនទៅបាន អាប៉ះបកគោលទី ចុកគោឲ្យឆុង អ្នកចាំទីគាត់ថាអត់បានប៉ះគាត់ទេអូម្ដងទៀតមកលៀនមេស៊ី មកល្អ ក្បាច់ក្បាច់គាត់ចឹងក្បាច់គាត់ទៅចឹងមើលនេះកោងហ៎ខេអូកោងកោងទៅអើយកោងទៅអើយ អឺអត់ប៉ះផង អត់ប៉ះអត់ប៉ះរបស់គាត់មែនតើអ្នកចាំទីមើលវាធ្វើស្លើគេធ្វើស្លើអលេងអូអត់ឲ្យទេគេមាន sensor គេមាន sensor ឲ្យ Lentro Paredes ឲ្យទៅ Talafico Talafico មកទៀត Talafico ចូលមកហ្គោលនេះខ្មោចចូលនេះហ្គោលរបស់ក្រុមជម្រើសជាតិអេស៊ីបមកល្អមែនល្អមែនល្អរបស់គេមែនអ្នកគ្រប់ត្រូលគាត់ស្រឡាងកាំងនេះ Talafico ឲ្យមក Julian Alvarez ម៉ អត់ទេអត់ទៅសារអត់បានបងប្អូនយើងហើយទៅណាក៏គាត់ចុយឆ្លងពីវ៉ូសេញ៉ាទៅដឹង ឆ្លងហើយមើលទៅ ឆ្លងហើយមើលទៅនេះ បើលឿន ឆ្លង ពេលហ្នឹងទីក៏ជួយស្អីក៏ជួយដែរ បាល់មកប៉ះហ្នឹង អាបាល់រត់មក tap in ចេះមិនងាយទេមក Julian Alvarez បានត្រឹមតែខកចិត្តបាទយើងមើលនាទីនោះ39 40ហើយតឡាហ្វីកូខឹងខ្លាំងមែនទែនឲ្យបាល់ស្អាតដែរប៉ុន្តែมันអាចបាទកុំជេរគ្នា ជួគ្នា អេ បាត់ Goal! មកដល់ទីមែនអេឡាប់ អូហូម៉ែអើយ ងាប់ សាមអាដាច់ឡាយហ្នឹងហ្មងអើយ មានអីទេ2-0ហើយ World Cup Manchester ស្របបបានណា អឺ មែន3ថ្ងៃទឹកថ្ងៃនឹង3 ចប់ហើយតែសង់ទីនធ្លាក់ហ្នឹងទៅទាំងអស់គ្នាហ្នឹងឯង អូយបង ចប់ហើយនេះបច្ច្រាស់បាត់ហើយសេរីហ่ะ ច្រាស់ហើយមានអីទេបង ថាសង់ទីន C20 មានអីទៀតនេះមានអីទៀត មកគូវាហ្នឹង អូទេសនាម្ដងទៀតបងប្អូនយើងហី Lisandro Martinez Martinez បាយផកបងមានអីទៀត2-0អើ2-0បាត់ហើយ 2-0បងប្អូនយើងហីនេះ អីតែប៉ុណ្ណេះ អតែប៉ុណ្ណេះតុបដោះដល់ជាតិខអូ VR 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 វាអស់ហ៎ VR មិនវិញ អូអូច្រើន ជន់ អូ ជន់ជន់ ជន់ជន់អូអត់ ជន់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  អូជន់ជន់ខាងសែអូវិញ ជន់ជើង អូអានោះដោះអាវចំណេញកាត់លឿងមួយ អត់ទេអត់ទេអត់អីទេអត់អីទេ ដោះវិញមែនមក អឺបបាល់អត់ដោយផងនេះម៉ូសាឡាឲ្យមកនេះភ្លឹបជោមជោមនេះ Lisandro Martinez អូអត់ទេ អត់ឲ្យទេបងប្អូនយើងប្រហែលជាអត់ឲ្យ ដកទាំងខបាល់ដកទាំងកាក់ទៅ មិនឲ្យទេហឹមហឹម អេ មិនឲ្យលោកគ្រូ អត់ឲ្យហ្វូតហ្វូតទៅឲ្យទៅកន្លែងហ្វូតគាត់ទៅឲ្យទៅកន្លែងហ្វូតទេអត់ឲ្យ អត់ឲ្យទេអត់ឲ្យទេ គាត់ទៅឲ្យទៅកន្លែងហ្វូតទេបើគាត់ឲ្យគាត់ឲ្យកណ្ដាលគាត់ឲ្យគាត់ឲ្យទៅកន្លែងហ្វូតទេ នេះបងប្អូនយើងកន្លែងដែលបកកកំហុសនេះជន់ចុងជើងនេះអឺឲ្យពូជួយ share ផងកំហែងចូលទៅ share ចូល share ផងចូល share ផងបងប្អូនយើងជួយ សាឡាសាឡាសាឡាឲ្យមកបាទហាសាន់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 ទាញហាសាន់ កាត់ ហាសាន់កាត់អូយ អាគេអាចទៅគៀតចាំងរិចឡើងមុខ អូ អញជឿហើយអាចុយម៉ែអើយស៊ីពីតបានណាលើកនេះអត់មានបណ្ដៃទេទេ ហើយទៅអង្គុយឯកប់កប់មកចេញមានស្អីមានតែទៅអង្គុយទៅអញចាក់ចំនិយាយមែនណាពេលគូនេះចង់និយាយមែននិយាយខ្ញុំមែនណាគេដាក់ប្របទៀតអើយ អារេអញសម័យដល់អាវៈឃើញនេម៉ាឃើញរ៉ូណូយំទៀតអញពិបាកចិត្តអញនិយាយត្រង់អញនិយាយចេញពីពោះពីពុំមក អាបាល់ counter ហ្នឹងមិនបាច់ចាំគ្នាច្រើនទេឲ្យតែច្បាស់អត់ធម្មតាបាល់អាសង់ទីនកំពុងបុកចុះមកមិនតាន់ណែអេស៊ីបគ្នាតែ2នាក់3នាក់ធ្វើស៊ីអាសង់ទីនមកឆ្ងាញ់ហើយសំខាន់ខ្សែការពារអាសង់ទីនឲ្យគេរត់ទៅពីក្រោយទៀតអត់មានមើលមុខមើលក្រោយទេ អត់ទេអារាជបាល់ចឹងហើយទៅបន្ទោសការពារអត់បានទេគេចលនារត់ទៅទៅទាត់បាល់ហើយយល់ទេគេអានទៅឆែកតាន់អញប្រាប់ហើយអញធ្លាប់លេងខ្សែការពារអញយល់បាល់ហ្នឹងណា តែ បាល់ យើងគួរតែមើលមនុស្ស ឯងមើលល្មិចក៏មិនយល់ដែរព្រោះអ្នកបញ្ជូនបាល់គេមិនមែនបញ្ជូនបាល់ឲ្យខ្សែការពារទេគេបញ្ជូនឲ្យកីឡាករប្រយុទ្ធគេទាត់ ហ្នឹងហើយយើងមើលតែកន្លះយើងមើលតែមនុស្សទៅព្រោះលីសាន់ដ្រូម៉ាទីណេសមិននៅក្រោយគេណាមិននៅមុខគេណាបើថាគាត់នៅក្រោយគេគាត់មើលដឹងថាគេនឹងប្រុងទៅណាហើយគាត់បើថាគេរត់មកពីក្រោយទេខ្ញុំមិនថាទេ ចាប់ផ្ដើមឈឺក្បាលគេដែរអាសេហាអញប្រាប់ឯងហើយអត់មានដើមអញឯងហើយអត់ឲ្យលឺមាត់អញប្រាប់ឯងអង្គុយស្ងៀមឯងរហូតដល់អាសងទីនមានបាល់មកគ្រាប់អត់ឯងនិយាយបានហើយនៅស្ងៀមអញដាក់ទាំងអស់អញប្រាប់ក្នុងក្រុម ឲ្យទៅបាទមេស៊ីមេស៊ីមេស៊ីលើកគ្រីស្ទៀនរ៉ូមេរ៉ូអូយ៉ូ បានពីស្មើទេបង អត់ទេមួយមួយពីរហ្នឹង អបសាយនេះអ្នកអ្នកអ្នកខ្សែការពារគាត់ថាអបសាយហេអបសាយមិនអបសាយមើលសិនមើលតែស្នាមដងទៀតលៀនណែមេស៊ីទេនេះអត់មានអីអបសាយទេអត់ទេអត់ទេអត់ទេ អត់អត់សាយអត់អត់សាយ អត់អបសាយទេគ្រីស្ទៀនរ៉ូមេរ៉ូតែតមកអូអ្នកចាំទីជួយអត់បានទេលើកនេះជួយមិនបានទេជួយមិនបានទេណែបាទម៉ូស្តាហ្វាសេវីយ៉ាបាទខាងក្រុមជម្រើសជាតិអេស៊ីបគេផ្លាស់ប្ដូរ2នាក់មានហាបឌីហ្វាធីមហាមូតដល់ហើយអត់ទៅទៀតមេស៊ីមេស៊ីមេស៊ីអូយយ តែល្អ មេស៊ីរត់លឿនម្លេះមេស៊ីឡូតារ៉ូម៉ាទីណេសតែអត់បានល្អបងប្អូនយើងនេះឆ្កឹះមកឡូតារ៉ូម៉ាទីណេសអឺអេឡង់គាត់មានហើយហើយក៏អត់មានប៉ះអ្នកណាដែរ បានក្បាល មេស៊ីគាត់ខំប្រឹងប្រែងគីឡូបានស្មើតែស្មើហ្នឹងភ័យខ្លួនហើយអេស៊ីប Enzo Fernandez Enzo Fernandez ស្រួលឲ្យទៅ Julian Alvarez មាន Lionel Messi Messi អូយយ Messi កណ្ដាលមកមួយបាត់ហើយ Messi កាត់ចូល Julian Messi គោលចូល ល្អណាស់ ជុំយ៉ាក់ហើយ ស៊ីតារានេះ មេស៊ីមេស៊ីមេស៊ីនាំឲ្យក្រុមជម្រើសជាតិអាសង់ទីនតាមស្មើក្រុមជម្រើសជាតិអេស៊ីបណាមេស៊ី ល្បីណាស់ បីទៀតណាបីគ្រាប់ហើយ គេល្បីរហូតចឹង តែសំខាន់ពេលអាចចូលនេះវាចឹង បិទអត់ជាប់ទេបិទអត់ជាប់ទេហើយមកខ្ញុំនេះស្អកកហើយ ហើយដែលឡា បាទអ្នកវាយមិនសង្ឃឹមទេអ្នក over បានគាត់សង្ឃឹមនេះមេស៊ីលើកទៅ មកចាញ់បាន កាត់ចូល clear clear ហើយក៏ឲ្យមកមេស៊ីលឹបឲ្យយោកាប់បូឡេនេះ ទាំងបលេ អូដៃទៀតនោះ អស់ជើង ម៉ុនធៀលម៉ុនធៀលមកក៏មេស៊ីអូកាប់ គាត់ខ្មងជើងនោះ តាត់ខ្មងជើង ជើងកាប់យើងគុំមកទី ចូលយ៉ានេះមេស៊ីនេះ អូ អូចាំដៃក៏ដែរចាំដៃអ្នកចាំទីដែរ គេល្អ Messi Lionel Messi គេតតតែខ្មងហ្នឹងចូលដែរនេះ សួស្តីទៅកាន់ Money Net ផងចូលមកអត់មាន comment សោះវិញ និយាយ នេះអាយ៉ូ Diego Simeone មកវិញបាត់ហើយ Montiel Julian Alvarez ឲ្យទៅ Lautaro Martinez កុំមកចេញ Lautaro Martinez Lautaro Martinez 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 Lautaro Martinez កាត់ចូលគោល រងអូ ចូលហាពីកឲ្យ over តែ អាយយ បាយចិត្តទេ អូ អស់ខ្យល់លលីងអស់ខ្យល់លលីងម៉ែអើយស្អកកស្អកកអស់ហើយអស់ហើយគូនេះលេល្អមើលរបស់គេណាបងប្អូនយ៉ាងໄງ ទូ កប់សេរីតាមតាមរហូតទៅដល់3 2មិនធម្មតាទេណា បាន ពីបាល់តែ ក្រុមជម្រើសជាតិអសង់ទីននេះសាឡាស់គាត់ថាតាក់ជើងខ្ញុំហ៎មកអែមហ៊ូអេនសូហ្វឺណាន់ដេសអត់នេះបងប្អូនយើងហីអីយ៉ាអេ Alexis McAllister ដួលណាណៃនោះវិញ អូម៉ូសាឡាស់ទាញនេះចាំបាល់របស់គេដែរអេកន្លែងនេះតាក់បន្តិចហ៎ អត់ទេចាំបាល់មក តោះមក counter មកវិញនេះ មកហើយ Lautaro Martinez Lautaro Martinez កាត់មក Enzo មិនណាយកូនណា តែជុំនឹងហ្វីហ្នឹង អឺអូល្អត្រង់ល្អមកផ្លឹប ដូចអាក្របបាល់អេស៊ីក្របទី1អញ្ចឹង បូច ហ្នឹងហើយផ្លឹបលឹប Lionel Scaloni គាត់មិនសូវរំភើបទេ Lionel Scaloni គាត់ធម្មតាធម្មតាអឺចឹងថាកាយវិការគាត់អញ្ចឹងហ្មងណាអូអាយ៉ាអាយ៉ាកាតក្រហមបាត់ កាតក្រហមបាត់ហើយ គេចុះកាត់លឿងអ្នកចំទីអា មិនចឹងអឺកាត់លឿងច្រើនមើល កាត់លឿងមួយទៀតចេះ កាត់ ស្អី លឿងអ្នកចាំទីកាត់លឿងអី ស្អីគេខ្លះ មកមុខកាត់ ចប់ការប្រកួតអញ្ញាកណ្ដាលផ្លុំកញ្ចែបញ្ចប់ការប្រកួតមកទាំងស្រុងលទ្ធផលផ្លូវការវគ្គ16ក្រុមចុងក្រោយពពកសសង់ទីនយកឈ្នះក្រុមជម្រើសជាតិអេស៊ីបឡើងទៅវគ្គបន្តនឹងត្រូវអត់មើលយប់នេះស្វីសជាមួយនឹងកូឡុំប៊ីតដាប់តដួសដែរហ្នឹងសង់ទីនចុងម៉ោង comeback បាន3-2អរគុណច្រើនបងប្អូនយើងលទ្ធផលចាញ់មកហើយផ្លូវការយប់នេះកុំភ្លេចណាតាមដានស្វីសជាមួយនឹងកូឡុំប៊ីបន្តទៀតអញ្ចឹងអាសង់ទីនឡើងទៅចាំមុនហើយចាំកូឡុំប៊ីជាមួយនឹងស្វីសមួយណាឡើងគឺត្រូវទៅប៉ះជាមួយនឹងអាសង់ទីននឹងឯង។